គណៈជំនឿជាទីគោរពសម្ដេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចបង្កើតគណៈកម្មការអន្តរក្រសួងដើម្បីជំរុញដំណើរការអនុវត្តកម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវលបឿនលឿនតបភ្ជាប់ពីរាជធានីភ្នំពេញទៅក្រុងបាវិតនេះគឺយើងទៅតាមសេចក្តីសម្រេចដែលបណ្ដាញព័ត៌មាន Fresh News ទៅទัวបាននៅថ្ងៃពុធទី28ខែកញ្ញាឆ្នាំ2022 សម្ដេចឯកឧត្តមសែននាយរដ្ឋមន្ត្រីនៃកម្ពុជាបានចេញសេចក្តីសម្រេចស្ដីពីការបង្កើតគណៈកម្មការអន្តរក្រសួងដើម្បីជំរុញដំណើរការអនុវត្តកម្រងហេដ្ឋារចនាសម្ព័ន្ធផ្លូវលបឿនលឿនតបភ្ជាប់ពីរេដ្ឋាភិបាលភ្នំពេញទៅក្រុងបាវិតនេះតាមសេចក្តីសម្រេចដែលបណ្ដាញព័ត៌មាន Fresno ទទួលបាននៅថ្ងៃទី28ខែកញ្ញាឆ្នាំ2022សម្រាប់ ប្រកាសមួយបង្កើតគណៈកម្មការអន្តរក្រសួងដើម្បីជំរុញដំណើរការអនុវត្តគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវលំនៅតភ្ជាប់ពីរាជធានីភ្នំពេញទៅក្រុងបាវិនដែលស្នើសុំវិនិយោគដោយក្រុមហ៊ុន China Road and Bridge Corporation ក្រោមក្របខ័ណ្ឌសាងសង់ធ្វើអាជីវកម្មផ្ទៃដែលមានសមាជិកដូចខាងក្រោមទី1ឯកឧត្តមស៊ុនចាន់ថុលតេសរតរម न्त्री ក្រសួងសាធារណការនិងដឹកជញ្ជូនប្រធានទី2ឯកឧត្តមសុកចន្ទដាសោភីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខា នៃការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាអនុប្រធានទី3ឯកឧត្តមវង្សសីវិសុទ្ធរដ្ឋមន្ត្រីប្រតិភូអមនាយរដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការប្រចាំការក្រសួងសេដ្ឋកិច្ចនិងហរញ្ញវត្ថុអនុប្រធានទី4ឯកឧត្តមសូវីតទើរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនអនុប្រធាននិងសមាជិកចំនួន14នាក់ផ្សេងទៀតប្រការ2គណៈកម្មការនេះមានភារកិច្ចដូចតទៅពិនិត្យបដិយោបល់អំពីនិតិវិធីក្របខ័ណ្ឌកតិយុត្តនិងរូបភាពនៃការវិនិយោគ លើកគម្រងហេដ្ឋារចនាសម្ព័ន្ធផ្លូវលំលឿនតបភ្ជាប់ពីរាជធានីភ្នំពេញទៅក្រុងបាវិតជំរញគម្រងហេដ្ឋារចនាសម្ព័ន្ធផ្លូវលំលឿនខាងលើឲ្យសម្រេចជាស្ថានភាពដើម្បីរួមចំណែកពន្លឿនការអភិវឌ្ឍក្របៀងរាជធានីភ្នំពេញក្រុងបាវិតធ្វើរបាយការណ៍ស្ដីពីលទ្ធផលការងារជូនប្រមុខរាជរដ្ឋាភិបាលតាមរយៈទីស្ដីការគណៈរដ្ឋមន្ត្រីប្រការ3គណៈកម្មការនេះអាចបង្កើតអនុគណៈកម្មការមួយចំនួនតាមការចាំបាច់ប្រការ4អនុប្រធាននិងសមាជិក នៃគណៈកម្មការនេះត្រូវចូលរួមប្រជុំតាមការអញ្ជើញរបស់ប្រធានប្រធានគណៈកម្មការនេះមានសិទ្ធិអញ្ជើញដំណាងពីក្រសួងស្ថាប័នណីនីឲ្យចូលរួមដើម្បីពិនិត្យនិងផ្តល់យោបល់ក្នុងករណីចាំបាច់គណៈកម្មការនេះមានសិទ្ធិប្រើប្រាស់ตราរបស់ក្រសួងសាធារណការនិងដឹកជញ្ជូន មិត្ត្រា5សេចក្តីសម្រេចលេខ75សសរចុះថ្ងៃទី15ខែកញ្ញាឆ្នាំ2022ស្តីពីការបង្កើតគណៈកម្មការអន្តរក្រសួងដើម្បីជំរុញដំណើរការអនុវត្តគម្រោងហេដ្ឋារចនាសម្ព័ន្ធផ្លូវលំលឿនតភ្ជាប់ពីរាជធានីភ្នំពេញទៅក្រុងបាវិតនិងបាត់បញ្ញត្តិទាំងឡាយណាដែលផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវទុកជាមិកឬក ប្រកាស6រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនរដ្ឋមន្ត្រីគ្រប់ក្រសួងនិងប្រធានគ្រប់ស្ថាប័នដែលពាក់ព័ន្ធនឹងសម័យខ្លួនត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះតាមភារកិច្ចរៀងៗខ្លួនចាប់ពីថ្ងៃចុះហត្ថលេខាតទៅ